រងចក្រមង្គមនឹងដំឡើងរយន្តពតនៅដំបន់សេតកៃពិសេសក្រកកនឹងចាប់ផ្ដើមដំណើរការខ្សែចង្វាក់ផលិតកម្មក្នុងអមឡុងខែមីសាខំមុខនេះហើយបច្ចិមោទនភាពណាស់សម្រាប់អ្នកខេតប៉ូសានពិសេសអ្នកស្រុកក្រកកក្រុមហ៊ុនផលិតរយន្តដោះធំຂណាត់ជាយរបស់សហរដ្ឋអាមេរិក អ្នកបានសម្រាប់ចិត្តបានដាក់ទុនិញវិនិច្ឆ័យរងចាប់បង្គំនិងដំណាងវរបជនពលប្រភេទពលរេនជឺក្នុងពលអេវរេសបច្ចុប្បន្នបាននឹងកំពុងដំណើរការសាងសង់ចិត្តរួចរាល់ហើយដែលនឹងចាប់ផ្ដើមដំណើរការខ្សែចង្វាក់ផលិតកម្មក្នុងខេមមេសាឆាប់ឆាប់ខំមុខនៅតំបន់សេដ្ឋកិច្ចពិសេសក្រកកខេត្តពោធិ៍សាត់នេះបើតាមការបញ្ជាអយិ៍ដឹងពីស្នាក់លោកកែវរតនៈរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីអគ្គនាយកអគ្គសនីកម្ពុជា នឹងជាប្រធានក្រុមការងាររេរដ្ឋាភិបាលជោះជួយមូលដ្ឋានស្រុកក្រកកនិងស្រុកកណ្ដៀងក្នុងឱកាសដែលលោកនិងលោកជីវតាយអភិបាលនៃគណៈអភិបាលខេត្តបូស័តអញ្ជើញជួបសំណេះសំណាលជាមួយសិស្សានុសិស្សថ្នាក់ទី12ដែលតើបិទបញ្ចប់ការប្រឡងសញ្ញាបត្រទុតិយភូមិចំនួន923នាក់មកពីស្រុកក្រកកនិងស្រុកកណ្ដៀងកាលពីថ្ងៃទី7ខែមករាឆ្នាំ2022ម្សិលមិញ នៅប៉ារិវិនស្ថានីយ៍ផលិតអគិសនីដារដោយពលិបព្រះអាទិត្យរបស់ក្រុមហ៊ុនឆ្នៃតិចខូអលធីឌីស្ថិតក្នុងភូមិអន្សរក្តាមឃុំស្នាអន្សាស្រុកក្រកកលោកកែវរតនាបានថ្លែងដូចដឹងយ៉ាងដូចនេះថាបើតាមផែនការមិនប្រែប្រួលតាមរយៈការកាត់កំប្រុងប្រែងរយៈពេលជាង5ឆ្នាំកន្លងមកនេះជាមួយអាជ្ញាធរគ្រប់លំដាប់ថ្នាក់ព្រោះរថយន្តフォតសាររដ្ឋអាមេរិកប្រភេទフォតទាំង Pick up ទាំង Station Wagon ឬ Ford SUV នឹងចាប់ផ្ដើមផលិតក្នុងអំឡុងខែមេសាមុនចូលឆ្នាំថ្មីដោយចេញពីទឹកដីនៃស្រុកក្រកករបស់យើងលោកបានបញ្ជាក់បន្ថែមថាអៃឡូននេះយើងកំពុងតែខិតខំតាក់ទាញពួកគេអោយអូសយកដៃគូសហការរបស់គេមកបន្ថែមទៀតដើម្បីផលិតគ្រឿងបង្កប់ក្នុងទឹកដីនៃស្រុកក្រកកដែលទាំងនេះគឺជាផែនការ៣របស់ស្រុកក្រកកស្រុកកណ្ដៀងនាយជារួម នឹងនិយាយដោយឡែកគឺសម្រាប់ខេត្តពោធិ៍សាត់យើងផ្ដាល់តែម្ដងឲ្យយើងនឹងចាប់ផ្ដើមដាក់សម្ពោធជាបន្តបន្តក្រោយពីស្ថានភាពកូវីដ19បានធូរស្បើយសូមបញ្ជាក់ថាសម្រាប់រថយន្តពតប្រភេទ 4-range whatever ត្រូវបានធ្វើតួសិតស្របច្បាប់ក្នុងស្រុកពីក្រុមហ៊ុន AM Automotive Cambodia Co LTD ទៅលើការផលិតចែកចាយលក់និងសេវាកម្ម បច្ចប្បន្នរោងចក្រនេះបាននឹងកំពុងសាងសង់ជិតរួចរាល់ហើយនៅលើផ្ទៃដីប្រមាណជាង4ហិកតាស្ថិតក្នុងភូមិសារវ័នឃុំស្នាអនសាស្រុកក្រគរគោខេត្តពោធិ៍សាត់បន្ទាប់ពីរោងចក្រសាងសង់រួចរាល់ហើយនោះរោងចក្រនេះអាចមានផលិតភាពសរុបយកកំពឡាំងផលិតកម្មប្រមាណ500នាក់សម្រាប់ខ្សែចង្វាក់ផលិតកម្មឆ្លើយតបនឹងតម្រូវការទីផ្សារក្នុងស្រុកក្រៅតែពីរោងចក្រ បងគុំនឹងដំឡើងរថយន្ត Ford ក៏នៅមានការបាត់ទនវិនិច្ឆ័យនៅក្នុងតំបន់នេះរួចជាស្រេចនៅរោងចក្រ D រោងចក្រផលិតធម្មបុលអាកិស្ណីដែលដោយពលិពែតរោងចក្រផលិត Transworld និងរោងចក្រផលិតខ្សែការប្លាក់នេះដោយសារការខិតខំប្រឹងប្រែងពីគ្រប់ភាគីពាក់ព័ន្ធពិសេសលោកកែវរតនៈរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រី នឹងជាប្រធានក្រមការងាររដ្ឋថាភិបាលចោះជួយស្រុកក្រកកនិងស្រុកគិនដៀងតរតែម្ដងក្រមការដឹកនាំដ៏ត្រឹមត្រូវនឹងបានប្រសពរបបសម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាដែលសម្ដេចបានធ្វើឲ្យមានតបប្រទេសរបស់យើងមានសុកសន្តិភាពម ুক্ত សពថ្ងៃនឹងអភិវឌ្ឍរីកចម្រើនជាលំដាប់